សុខភិដ្ឋ័យបោះឆ្នោតជ្រើសរើសនាយករដ្ឋមន្ត្រីថ្ងៃនេះគណៈគណបកភឿថៃមានបកចំនួន14គមត្រោបង្កើតរដ្ឋភិបាលថ្មីរដ្ឋសុខភិដ្ឋ័យបោះឆ្នោតជ្រើសរើសនាយករដ្ឋមន្ត្រីថ្ងៃនេះគណៈគណបកភឿថៃមានបកចំនួន14គមត្រោបង្កើតរដ្ឋភិបាលថ្មី kenapa ភឿថៃបាននិយាយថាការពន្ធពងរបស់ខ្លួនដើម្បីបង្កើតរដ្ឋាភិបាលថ្មីគឺមានការគ្រប់គ្រងពីគណៈបកនយោបាយសរុបចំនួន14បកស្របពេលដែលថ្ងៃអង្គារនេះសភាថៃនឹងត្រូវរៀបចំការបោះឆ្នោតម្ដងទៀតដើម្បីជ្រើសរើសរដ្ឋមន្ត្រីអនុប្រធាននៃគណៈបកភឿថៃលោកភូម tham វិឆាយាឆៃបានអះអាងថាបេក្ខជនរបស់ភឿថៃគឺមហាសាធិអចលនៈទ្របលោកស្រីថាថាវេសិនទទួលបានការគ្រប់គ្រងពីគណៈបកសរុបចំនួន14 ប្រឹក្សាជានាយករដ្ឋមន្ត្រីក្នុងការបោះឆ្នោតនៅសាភានៅថ្ងៃអង្គារសប្តាហ៍នេះកណបកព្រើថៃទទួលបានស្ទឹកដើម្បីដឹកនាំកិច្ចបង្ការរដ្ឋាភិបាលថ្មីបន្ទាប់ពីការព្យាយាមរបស់កណបក Move Forward បានទទួលបរាជ័យកាលពីខែកក្កដា កាលពីសប្តាហ៍មុនគណៈបក Move forward បានប្រកាសរ uj ឲ្យថានឹងមានគាំទ្រគិច្ចបងការរដ្ឋាភិបាលថ្មីរបស់ព្រះថៃនៅឡើយហើយចោទថាក្រុមគណៈបកនៅក្នុង সম্প នភាពរបស់ព្រះថៃគឺដើរផ្ទុយពីការអះអាងមុនការបោះឆ្នោតសកលដែលបានប្រព្រឹត្តទៅកាលពីខែឧសភា ហើយប្រឆាំងនឹងឆັງតេរបស់ប្រជាពលរដ្ឋដោយអនុញ្ញាតឲ្យក្រមយោធាចូលរួមជាមួយក្រមរដ្ឋាភិបាលថ្មីនេះគបបញ្ជាការយោងតាមការស្តមតិនេះពេលថ្មីថ្មីនេះប្រជាជនថៃភិជាច្រើនចំទាស់នឹងផ្នែកការបង្កើតរដ្ឋាភិបាលចម្រោះរវាងព្រះថៃនឹងក្រមគណៈបកដែលគ្រប់គ្រងដល់យោធាដោយលោកស្រីថាដែលមានវ័យ60ឆ្នាំនឹងជាអ្នកនយោបាយជើងថ្មីគឺត្រូវការសំឡេងគាំទ្រពីតំណែងរាជយ៉ាងហោចណាស់375នាក់ដែលលឹះពាក្យកណ្ដាលនៃសំឡេងសរុបដែលបង្ហូរបញ្ចោគ្នារវាងសមាជ ជានឹងប្រសិទ្ធភាពថៃដើម្បីអាចខ្លាចជានយោបាយរដ្ឋមន្ត្រីឲ្យបង្ការរដ្ឋាភិបាលថ្មីបាន